ចឹងតទៅទៀតខ្ញុំកណ្ដាលសូនមាសការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃបត្រីរដ្ឋដែលជារតនៈដ៏ដងឧត្តមប្រសើរខ្ពង់ខ្ពស់លើលោកសពសពកាលសូនមាសការក្រាបថ្វាយបង្គំចំពោះព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមទាំងអស់ដោយសេចក្តីគោរពនិងសេចក្តីជ្រះថ្លាសពសពកាលសូនមាសការថ្វាយបង្គំចំពោះព្រះថេរានុថេរៈព្រះសង្ឃតាមបណ្ដាខេត្តនានាក្នុងប្រជាណាចក្រកម្ពុជាដោយសេចក្តីគោរពជ្រះថ្លាមួយវិញទៀតសូមចម្រើនពរញាតិញោមប្រជាពុទ្ធបរិស័ទប្រុសស្រីលោកយាយលោកតាបាសកបាសិកាទាំងអស់គ្រប់ទីមជ្ឈដ្ឋានចឹងថ្ងៃនេះកម្មវិធីរបស់ខ្ញុំបកណាអាត្មាភាពចង់លើកតាក់ទងទៅក្នុងការសាមគ្គីគ្នាហើយក្នុងអឺវារោអាកាសប្រទេសរបស់យើងមានអាសន្នអន់ក្រណាការសាមគ្គីគ្នាសំខាន់ណាស់ហើយมันចាំបាច់អីច្រើនទេណាតិចក្តីច្រើនក្តីទៅតាមលទ្ធភាពទៅតាមអឺកម្លាំងរបស់យើងមានណាប៉ុន្តែយើងមិនមែនមានការបោះបង់លះបង់ទេគឺសាមគ្គីតិចក្តីច្រើនក្តីក៏នៅមានការជួយជាសម្ភារៈឧបត្ថម្ភប្រើប្រាស់ផ្សេងផ្សេងសម្រាប់ចែកដល់បងប្អូនយើងដែលចូលទៅតាមព្រំដែននោះកំពុងតែខ្វះខាតចា៎ណាញាតិទាហានពេញព្រៃណាញាតិញោមណាយើងនិយាយទៅគឺយើងនៅទីក្រុងកុំអាទាន់ភ្លេចខ្លួនពេលខ្លះទៅយើងភ្លេចខ្លួនដែរណាភ្លេចខ្លួនថាសន្តិភាពបានកើតឡើងហើយសន្តិភាពទទួលបានហើយប៉ុន្តែនៅមានមនុស្សដេកនៅក្នុងព្រៃពេញតែព្រៃនឹងឯងខ្មៅទ្រូនោះណាសិតសឹងតែជាបងប្អូនយើងចឹងនៅមានការខ្វះខាតជាសម្ភារៈខ្លះៗជាពិសេសគឺទឹកសុទ្ធរាល់សកម្មភាពដែលខ្ញុំកណ្ដាលអាត្មាបង្ហោះទៅហ្នឹងគឺបងប្អូនយើងឆាតមកមានចំនួនសំរុំដែរតាក់ទងទៅនឹងខ្វះខាតក្នុងការរោគទឹកបរិភោគព្រោះវាពិបាកនៅតំបន់លើហ្នឹងវាមានជាតិថ្នាំផ្សេងពុលពិសលហ្នឹងណាហើយយើងយកដាំបាយដើម្បីលំហូរបានប៉ុន្តែទឹកបរិភោគនេះយើងត្រូវការច្រើនណាស់ញាតិយកពុទ្ធបរិស័ទព្រោះតំបន់ខ្លះមិនដាក់30យូរឲ្យគ្រប់ទេព្រោះគ្នាយើងអត់មានច្រើនអញ្ចឹងត្រូវការទឹកសុទ្ធនឹងច្រើនដែរកាលខ្ញុំកណ្ដាលអាត្មានិមន្តទៅកន្លងហ្នឹងមានតែប្រមាណជាង3000យូរប៉ុន្តែយើងដាក់បានគោលដៅដែលយើងបានកំណត់ហ្នឹងគោលដៅដែលយើងមិនបានកំណត់ហ្នឹងក៏យើងទម្លាក់ជូនតិចតួចត្រឹម30 40 50យូរ100 200យូរអញ្ចឹងណាណាគោលដៅដែលយើងបានកំណត់យើងដាក់អន់ច្រើនសំរុំប៉ុន្តែកន្លែងហ្នឹងវាធំដែរណាវាសមនឹងបរិមាណរបស់យើងដែលយើងទម្លាក់ជូនណាកន្លែងខ្លះយើងទម្លាក់នៅទីក្រុងហើយទៅណាគាត់យកទៅចែកគ្នាទៅបែងចែកទៅអាហ្នឹងយើងមិនបាច់លម្អិតអីពេកទេគ្រាន់តែយើងជាអ្នកជូនដឹកស្បៀងនឹងរេងគះប្រម៉ែប្រមូលពុទ្ធបរិស័ទប្រជាពលរដ្ឋចង់ចូលរួមហ្នឹងគឺយើងបានយកទៅឲ្យផ្ទាល់ផ្ទាល់ដៃហ្នឹងណាគឺសบายចិត្តណាស់ហើយញាតិញោមណាសាមគ្គីគ្នាកុំអាទាន់ភ្លេចខ្លួនព្រោះកុំអាទាន់ភ្លេចខ្លួនព្រោះអ្វីគ្រប់យ៉ាងនេះវាមិនមើលមិនឃើញណាខាងមុខណាគេខ្លាំងគេចង់ធ្វើម៉េចក៏បានអញ្ចឹងយើងមិនមែនយើងខ្សោយហើយយើងឲ្យគេវាយក្បាលទេណាយើងត្រូវរកដំណោះស្រាយមិនមែនខ្សោយឲ្យគេវាយទះក្បាលត្រេះលេងណាមិនមែនបើអញ្ចឹងទៅហាន់ដាល់បោះបង់ទៅលះបង់ទៅដូចមនុស្សកាលណាថាបើវាយមិនឈ្នះគេយ៉ាងហោចណាស់តបខំហើយបានមក គេញ៉ាំបានមកថ្មិញនឹងដែរណាអូយដឹងតែចាញ់គេក៏ដោយប៉ុន្តែយ៉ាងហោចណាស់ក៏ដាក់ទៅរាងចាល់ម្ដងដែរណាញាតិញោមណាមនុស្សវាមានចំណុចលក្ខណៈពិសេសជាងមិនចេះតែគេមើងងាយបានគ្រប់ពេលគ្រប់វេលាទេថ្ងៃនេះគេនៅមើងងាយយើងប៉ុន្តែថ្ងៃក្រោយគេមិនអាចមើងងាយយើងបានទេណាអញ្ចឹងយើងក៏មកតិនបាក់ទឹកចិត្តកុំអត់ទាន់ចោះចាញ់គ្រាន់តែរឿងប៉ុណ្ណឹងមិនអីត្រូវចោះចាញ់មែនទេញាតិញោមទេណាតស៊ូរហូតដល់ទីបញ្ចប់ហើយយើងនៅក្រោយចាំឲ្យអស់កម្លាំងបើបងប្អូនយើងនៅជួរមុខមិនទាន់នឹងបោះបង់មិនទាន់នឹងទៅណាផងហ្នឹងនៅតែពេញព្រៃហ្នឹងណាអញ្ចឹងយើងសាមគ្គីគ្នាបងសាមគ្គីគ្នាជាខាងក្រោយបន្តកុំអត់ទាន់លះបង់អ្នកប្រកបកិច្ចការងាររកស៊ីហ្នឹងក៏រកបដាបដាណាអ្នកមានទ្រព្យធនល្មមសំសួនហើយអសរខ្លះឧបត្ថម្ភជួយបដាបដាបងប្អូនយើងណាព្រោះតំបន់ខ្លះយើងមិនចាំបាច់អីត្រូវទៅវោហាថ្លាថ្លែងអីទេយើងគិតថានៅជួបគ្រូមានលទ្ធភាពជួយក៏ជួយបងហើយគិតចានេះជាទឹកដីជាឈាមយើងតែមួយយើងគិតថាអូមិនមែនរបស់អញអាហ្នឹងគិតយកយកខ្លួនគិតយកប្រាយកហើយហ្នឹងណាអញ្ចឹងហើយមានតែចាក់ចែងទៅណាអញ្ចឹងយើងត្រូវសាមគ្គីគ្នាជាកត្តាសំខាន់យើងសាមគ្គីគ្នារមែងឈ្នះអស់ពួកសត្រូវទាំងឡាយបាទសូមអរគុណ។